有开了对不对？那边有开了。បាទអ្នកណាក៏ជួយចិត្តតែគុជឯងអាចមកកន្លែងសួននេះបានបាទដោយសារតែមានពពគុជមានដាក់តែងច្រើនណាស់នេះក៏ទៅ İleridekilere verelim. Oh my god, look for now, it's moving against me. Çok kötü dolar. Oh my god. Chị chuyển đâu? Thế và hai giờ sầm nào mới đã lên tới tam bất lư tôi chia nơi nơi dọc máy á của chơi phải chơi sao tại chân được nên nước đầu về chanh trôi thì hiện cả hôm nữa ta nước đầu về hiện cả hôm nữa taនេះស្លឹកនេះស្លឹកមូមីជីដល់ពេលខែ11ខែរដូវសត្វឈើជ្រុះវាឡើងក្រហមតែខែនេះវាឡើងខៀវបើឥឡូវវាចេញត្រួយវិញក្រហមតិចដែរអូនេះមិនស្លឹកមូមីជីផងហ្នឹងស្លឹកធំដឹងដើមស្អីផង សកម្មភាពនៅក្នុងទីក្រុងណារ៉ានៃប្រទេសជប៉ុន តែមានសងខាងនោះក៏មានយើងជិះប្រើកាត IC បាទនៅខាងមុខនោះគឺច្រកចូលកន្លែងជិះមេត្រូសំដៅទៅកន្លែងគ្រប់ញាណខណ្ឌរបស់លោកស៊ិនស៊ូអបេបាទយើងដើរទៅមុខតិចទៀត lên
tháng đấy bộ hang này dương trôi nhầm dương mưa thế này mày bởi dương ớt bạc cánh dương chẳng xong lối dương tinh cho không nên store tinh hay cái đợi nhắm các bạn bên này nếu mưa tờ lại đau mưa tờ lại cái sân này ok cái lại nó lại nhờ chi metro bên tay dương người ta lại như xa rồi đấy nhưng vô có chiên trâu xa cái tính mưa tờ lại của đi sân cô xong rồi lên cô xong rồi này lại cái gì bài tông về thoại tông mình hai dìm cao đấy rồi lên lại đi cuối chia tầm bon test cho chân dương áp tế dương tàu bộ tự tạo dừng đi dưới lại test cho ngon đấy ngon nhầm speed đâu anh bật đầu ô và dương rớt bác anh hồi ban một thứ baជំរាបសួរបងប្អូនទាំងអស់គ្នាទីកន្លែងនេះហើយគឺជាទីតាំងដែលលោកស៊ិនស៊ូអបេបានធ្វើការថ្លែងសារនយោបាយចុងក្រោយបំផុតតែមុននឹងលោកនេះត្រូវបានខ្មាំងកំភ្លើងធ្វើការបាញ់ប្រហារនេះនៅចំកណ្ដាលផ្លូវនៃផ្លូវនេះហើយដែលជាកន្លែងដែលលោកធ្វើការថ្លែងសារនយោបាយនោះហើយចំពោះខ្មាំងកំភ្លើងបាននៅឈរចាំនៅខាងមុខហាងមួយដែលមានផ្លាកពណ៌ក្រហមឈ្មោះសាន់កុកហ្នឹងហើយនៅទីនេះគឺនៅក្បែរស្ថានីយរថភ្លើងយ៉ាម៉ាតូសៃដៃជីបាទនៅកន្លែងនេះពីមុនកន្លែងនេះមិនទាន់មានកន្លែងមិនទាន់មានចំណតឡានក្រុងទេកាលនោះគឺគេត្រឹមតែធ្វើការជួសជុលនិងសាងសង់វាទេហើយកន្លែងនេះកន្លែងដែលមានការបាញ់ប្រហារនោះគឺនៅវេលាម៉ោង 11:30 នាទីហើយខ្មាំងកំភ្លើងនេះត្រូវបានគេចាប់ពីព្រាមហើយខ្មាំងកំភ្លើងនេះឈ្មោះហៅថាពេទ្យាយ៉ាម៉ាកាមីកដែលមានអាយុ41ឆ្នាំលោកស៊ិនស៊ូអបេភ្លាមនោះត្រូវបានធម្មភិជាដឹកយកគាត់ទៅព្យាបាលនៅមន្ទីរពេទ្យមួយនៅក្នុងទីក្រុងណារ៉ាហើយក្រោយមកទៀតនៅវេលាម៉ោង 5:30 នាទីលោកគ្រូពេទ្យនៅទីនោះបានប្រកាសថាលោកស៊ិនស៊ូអបេបានទទួលមរណភាពនៅថ្ងៃដដែលនេះដែរណាអញ្ចឹងខ្ញុំមកទីនេះគឺដើម្បីធ្វើការ
គ្រប់មានខណ្ឌគាត់ដែលគាត់បានជួយប្រទេសកម្ពុជាជាច្រើនបានផ្ដល់ការពីអំណាចរបស់គាត់នៅកាន់តំណែងជានាយករដ្ឋមន្ត្រីជប៉ុននោះគឺគាត់បានជួយប្រទេសកម្ពុជាច្រើនក្នុងការសាងសង់ហេដ្ឋារចនាសម្ព័ន្ធមួយចំនួនផងដែរបាទសូមឲ្យមានខណ្ឌរបស់លោកហ្នឹងទៅកាន់បរមសុខដើម្បីគ្លៀងគ្លាដោយបាទសូមអរគុណ